OK សួស្តីអ្នកនរគ្នាត្រឡប់មកវិញជាមួយវីដេអូថ្មីរបស់យើងហើយថ្ងៃនេះដែរយើងចង់និយាយពីបញ្ហាផុស Epson បញ្ហា Epson ហ្នឹងគឺបញ្ហាកស៊ូឡើយនេះស៊ូឡើយហ្នឹងដំបូងវានៅជាប់ហ្នឹងទាំង4ជាប់ទៅដោយសារយើងដាក់ក្បាំងដាក់ក្បាំងនោះដែលធ្វើឲ្យពេលយើងប្រើយូរទៅអាពួកកស៊ូហ្នឹងវារបូតកលៈដៃអាកលៈវានេះហើយទោះដាក់មិនទោះទិញថ្មីមកដាក់ចូលក៏ដោយក៏កស៊ូចាំខ្សែហ្នឹងវាគង់តែដាច់ទៅដែរហើយដំណោះស្រាយលើកហ្នឹងយើងចង់មកដោះស្រាយនៅដំណោះស្រាយហ្នឹងយើងប្រើវិសស្លាប់យកមកចាំមកតិចទៀតយើងបង្ហាញពីការដែលយើងដាក់វិសស្លាប់ហ្នឹងនេះខ្ចៅដែលយើងធ្វើហ្នឹងគេដាក់កាសវាមួយមួនេះរឹតមួយធ្វើចឹងនេះហើយដាក់ចូលចូលបន្លោះហ្នឹងមកហើយតិចទៀតអាហ្នឹងដឹងដល់មកមកមានច្រើនបាក់ជ័រយកមកហើយចាំមើលតិចទៀតវាយើងទៅឡើងវាបន្ទាប់ពីដាក់ហើយឥឡូវយើងទៅឡើងយើងឡាខ្ចៅក្នុងវាហើយយើងដាក់អានេះចូលអាជ័រហ្នឹងហឹបចូលទៅខ្ចៅហ្នឹងវាមិនមានប្រហោងអញ្ចឹងវាលៀនចេញមកมันជួយទប់ហ្នឹងផងហើយដាក់អានេះមកតង់ទៀតហើយហើយតិចទៀតយើងដាក់កបាំងមិនវាអស់ថ្មហើយយើងត្រូវដំបូងយើងដាក់អាវិស18វិសលេខ8ឥឡូវដូរមកដាក់លេខ10វិញត្រូវស្មានរន្ធហ្នឹងឲ្យធំជាងហ្នឹងតិចនេះដល់គ្នារួចរាល់ហើយយើងលៀនអាហ្នឹងចេញអស់ចឹងចាប់ខ្សែវិជ្ជាបន្តទៀតដូចហ្នឹងដល់នេះក៏បាំងយើងរួចរាល់ហើយជាបងនេះវាប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយតាមធាតុបបផ្សេងទៀតអរគុណ។